លោកទាំងឡាយហើយយើងត្រូវដឹងថាលុយក្តីទ្រព្យសម្បត្តិក្តីបានមកដោយការក្រណាស់តែបើរបស់ណាដែលបានមកងាយពេកអត់ស្រួលទេត្រូវចាំទុកទៅអត់ស្រួលទេរឿងយកទៅបង្កើតមកប្រកបរកស៊ីជួយដោះចិញ្ចឹមជីវិតអីខ្ញុំកណាត់ស្មានមិនខ្វាត់ទេតែសូមឲ្យគិតបើមានខ្លួនឯង20ដាក់10បើបងវានៅសល់10តែបើវាចំណេញអាដើមយើងក៏បានគៀបចំណេញក៏បានតែយើងយ៉ាងណាក៏យើងនៅសល់ប៉ុន្តែកុំឲ្យខ្លួនឯងមានតែ5ទៅខ្ចីគេ15យកមកគ្រប់20ដើម្បីយកទៅផ្ញើវាសនានឹងគេណាពេលដែលគេធ្លាក់ទឹកយើងនឹងគឺលុបហើយវាអត់ចំណេញទេចឹងសូមឲ្យយើងគិតតែមែនតើណាយុវជនយុវតីទាំងអស់ខ្ញុំកណ្ដាលថ្មមិនខ្វាត់ទេតែយើងទាំងឡាយត្រូវចេះខ្វាត់ខ្លួនឯងជាពិសេសក្នុងសម័យកាលបច្ចុប្បន្ននេះជាសម័យកាលដែលប្រទេសជាតិសង្គមជាតិទាំងមូលជួបនៅវិបត្តិសេដ្ឋកិច្ចលុយកាក់បច្ចុប្បន្នពិបាកណាស់ចឹងហើយក្នុងការចាយវាយគប្បីអស់លោកចាយវាយក្នុងរឿងដែលចាំបាច់ទៅបានហើយកុំឲ្យស្គាល់តែសប្បាយរាល់ថ្ងៃថ្ងៃណាក៏ឃើញអង្គុយតាមសួនកោះនេះកោះនោះតែដល់តែពេលត្រូវការប្រពន្ធឈឺកូនឈឺតែខ្ចីគេហើយយើងកុំបន្ទោសថារស់ស៊ីមិនសមមកពីយើងមិនសមទេតែមែនតើទៅនោះបើសិនជាមួយថ្ងៃយើងបរិភោគគ្រឿងទាំងអស់ហ្នឹងអស់តែ3កំប៉ុងទៅចាប់យើងអាចសមថា10000ទុកផ្ទះដែរចឹងបើមួយថ្ងៃយើងសល់10000ទៅក៏គ្រាន់តែជាងយើងមិនបានមួយថ្ងៃសន្សំសោះព្រោះស្រុកថ្ងៃលុយអត់ដើរទេការដែលពិភពលោកមិនជួបសង្គ្រាមមិនជួបអីយើងចាយទៅគេចាយមកយើងវិញអាហ្នឹងសម័យតែលុយដើរយើងមានចេះតែហឺហាទៅបានតែសម័យស្រុកថ្ងៃចឹងតែយើងចូលទៅគេបាញ់គ្នាអស់ចឹងវាអត់មានអីលំហមកយើងវិញទេអញ្ចឹងថាមុនលោកមកទេសនាមិនក៏ទៅប្រាប់គេទៅពីរឿងចាយវាយអីទេសនាប្រែតែការព្រៀនបដៅអាត្មាទៅបដៅព្រះនិព្វានឯណាចេញបើម្នាក់មិនទាន់ទៅរោសក្តីសោះផ្លូវចិត្តបច្ចុប្បន្នមិនទាន់ឃើញប៉ុណ្ណឹងព្រោះសពថ្ងៃមានតម្រូវអញ្ចឹងសុំតែលីយ៉ាងម៉េចធ្វើឲ្យការដែលតម្រូវការរបស់យើងនេះសមល្មមបានដល់នៅសេចក្តីសុខក្នុងបច្ចុប្បន្នព្រោះសាសនាជាបញ្ញាសម្រាប់ចង្អុលបង្ហាញអំពីភាពរស់នៅឲ្យប្រកបក្រមដោយសមាជីវៈការចិញ្ចឹមជីវិតត្រូវហើយរស់នៅដោយសន្តិភាពផ្លូវចិត្តព្រះនិព្វានទៅបានក្នុងកាលខាងក្រោយយូរឆ្ងាយណាស់តែទនីគាគេមកទីកាក្នុងខែក្រោយតើឲ្យខ្ញុំកណាចង្អុលផ្លូវទៅព្រះនិព្វានឬចង្អុលផ្លូវដែលឲ្យដោះការទនីគាខាងក្រោយយើងទាំងអស់គ្នាមុខតែរើសយកខាងអានេះអាខែក្រោយនេះចឹងបានតែខ្ញុំកណាខ្ញុំចឹងតែដាស់ទានឲ្យលោកទាំងឡាយចាយវាយដោយរឿងដែលចាំបាច់ទៅបានហើយយើងចង់ប្រកួតប្រជែងរថយន្តទំនើបយើងខ្ញុំមិនឈ្នះទេព្រោះគេធ្វើរាល់ឆ្នាំ
យើងចង់ប្រកួតប្រជែងផ្ទះទៀតល្អយើងធ្វើមិនកើតទេប្រុសផ្ទះវាល្អខុសខុសគ្នាមករាល់ឆ្នាំយើងចង់ទៅប្រដេញរោងការឲ្យល្អឲ្យទំនើបយើងធ្វើមិនឆ្នះគេទេប្រុសរោងការទាំងអស់ហ្នឹងវាល្អទៅពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែជីវភាពយើងរស់នៅក្នុងកម្រិតណាយើងក៏បីលៃយ៉ាងម៉េចធ្វើឲ្យជីវភាពរបស់យើងប្រសើរសិនមិនមានឡានជិះក៏ថ្មីតែចុះតែត្រូវមានថវិកាទុកបម្រុងពេលខ្លួនឈឺត្រូវការចាំបាច់មានការប្រាក់ល្អបំផុតហើយជាពិសេសបងប្អូនយុវជនយុវនិតរីទាំងអស់ក្មេងបរទេសត្រឹមអាយុ18ឆ្នាំគឺគេលែកចាយវិញ្ញាណវិកករបស់មាតាបិតាហើយតែក៏លែងមកលើយើងវិញម្ដាយជួយឲ្យយើងរៀនចាប់ចាប់មកធម្មភូមិទុតិយភូមិធម្មភូមិទៀតតែពេលត្រូវការរើសគូសកលទៅសុំស្រែម៉ែយកមកលក់ដើម្បីទៅដឹងគេទៀតតើវាគាត់បីទេសម្រាប់អ្វីដែលគាត់ផ្ដល់ឲ្យជាជំនេះជំនាញគាត់ខំតែធ្វើស្រែធ្វើស្រូវយកមកឲ្យយើងរៀនហើយយើងរៀនហើយគ្រាន់តែសន្សំសម្រាប់ខ្លួនឯងយើងអត់មានលទ្ធភាពរហូតទៅពីដើមមួយឆ្នាំហ្នឹងយកមកចិញ្ចឹមយើងឥឡូវសោះបីតែឆ្នាំហ្នឹងក៏យើងត្រូវលក់វាដើម្បីយកមកបំពេញតម្រូវការដែលយើងរៀនបានរហូតដល់ដល់មកសិក្សាទៀតនោះតើគាត់បីទេមិនគាត់បីទេតើទាំងអស់នោះជាកំហុសអ្នកណាបើសិនជាឲ្យខ្ញុំកណ្ដាលឆ្លើយជាកំហុសរបស់យើងទាំងហ្នឹងព្រោះគាត់ចែកចំណេះដឹងឲ្យយើងហើយយើងគាត់បីយកចំណេះដឹងហ្នឹងមកបង្កើតចំណេះចំណាយឲ្យខ្លួនឯងមកចិញ្ចឹមខ្លួនឯងយើងកុំងាកងាកទៅលំហែដោយបានលេះថាសាកថ្មជីវិតអីចឹងទៅឥឡូវលោកទាំងឡាយនៅឲ្យស្ងៀមឲ្យកំទៅណាមើលថាថ្មនឹងវាចេះរលត់ទៅអត់ជីវិតនឹងវានៅតែមានអញ្ចឹងហើយតែទៅយើងចាយលុយហើយខ្លួននៅកំពង់ឆ្នាំងចង់ទៅមណ្ឌលគិរីចាយហើយអនបំផុតក៏បើសប្ថ្ងៃ300ដុល្លារទាំងការធ្វើដំណើរទាំងការហូបចុកទាំងការស្នាក់នៅហើយត្រូវតែយើងសប្ថ្ងៃមិនត្រូវការរបស់ធម្មតាទៀតចង់បានទៅល្អទំនើបទៀតមលាន200,000គឺដាច់ចុះបើសិនជាយើងຕົកមលាន200,000ហ្នឹងវិញបានមាសមួយជីកន្លះហើយមិនសំចឹងតែ2-3ខែទៅបានមកតលឹងពេលណាយើងត្រូវការរើសគូសកលខ្លួនឯងយើងមានថ្លៃបដាការមិនចាំបាច់ទៅសុំម្ដាយឪពុកលោកស្រែលោកគូលោកកបីអីទេហើយលុយសប្ដាហ៍កុំមានលុយបន្តិចបន្តួចទៅយកទៅដីនោក្រុមហ៊ុនអីក៏អត់សោះលោកទាំងឡាយហើយយើងត្រូវដឹងថាលុយក្ដីទ្រព្យសម្បត្តិក្ដីបានមកនៃការក្រណាស់តែបើរបស់ណាដែលបានមកងាយពេកអត់ស្រួលទេត្រូវចាំទុកទៅអត់ស្រួលទេរឿងយកទៅបង្កើតមកប្រកបរកស៊ីជួយដោះចិញ្ចឹមជីវិតអីខ្ញុំកណ្ដាលថ្មមិនខាត់ទេតែសូមឲ្យគិតបើមានខ្លួនឯង20ដាក់10បើបងវានៅសល់10តែបើវាចំណេញអាដើមយើងក៏បានភាពចំណេញក៏បានតែយើងយ៉ាងណាក៏យើងនៅសល់ប៉ុន្តែកុំឲ្យខ្លួនឯងមានតែ5ទៅខ្ចីគេ15យកមកគ្រប់20ដើម្បីយកទៅផ្ញើវាសនានឹងគេណា
ពេលដែលគេធ្លាក់ទឹកយើងនឹងគឺលុកហើយអាត្មាជួបច្រើនណាជួងកាលគេដាក់លុយក្រុមហ៊ុននេះនោះអីចឹងតែទៅខ្ចីគេដើម្បីយកទៅដាក់សង្ឃឹមថាបានមានកើតអ្នកមានដូចគេដល់ទៅគេបរាជ័យទៅខ្លួនឯងនេះអាមិនមានខ្លួនឯងហើយមិនដឹងទៅរកពីណាសងគេទៅវិញទៀតនោះនោះជារៀបដែលយើងគូគិតនៅឡងលើខ្ញុំកណ្ដាលថាអញ្ចឹងគ្មានអីស្រួលជាងសំនេះទេមកខែមកហ៊ុនវាយកទៅភ្លើងឆេះក៏មិនបាច់អាលុបតែណាហើយយើងរាប់តាំងពីឆ្នាំ83មកអីមកមាសដែលចោះថ្លៃហ្នឹងហ៎តាំងពីមកជីប្រហែលមើលប្រហែល1000ឥឡូវប្រហែលហើយលុយថោកទៅវិញលុយថោកទៅមាសមានថោកទៅទេអត់ទេហើយមាសមានប្រមាណលក់ទេតាមផ្សារត្រីក៏លក់បានដែរលោកទាំងឡាយពាក់ពេជ្រពាក់អីនេះណាដូចពាក់កញ្ចក់ដូចពាក់អំបែងកែវទេចង់ទៅលក់វិញមើលតែមិនលៀនលក់បានតែ50ម៉ឺនហ្នឹងប្រឹងទៅបានតែល្អមើលទេដូចពាក់អំបែងកែវអញ្ចឹងតែបើលោកទាំងឡាយសំទុកដាក់លៀសប្រាក់ទៅត្រូវការចាយវាខ្លួនឯងមានអូខ្ញុំចង់បានគេចាយកូនបបាក់ម្លេះបើថាកូន5ម្នាក់1គីឡូម្នាក់1គីឡូចាយវាទៅខ្ញុំចេះល្ងូទេឥឡូវបើយកមានមាស1គីឡូចាយកូនវាដាច់ទេអត់អមនឹងយកទៅណាអត់បបាក់ទៀតស្រុកតែកប៉ៅហុចឲ្យទៅអាចជាឈ្លោះជាមួយអ្នកណាទេបើទិញដីចឹងមានជាន់ដីគេដីឯងខ្លះណាបបាក់ខ្លាំងភុំខុំលក់ដល់សញ្ញាដល់សុរយោណាបានតបានលុយបើជាដំណាក់កាលឥឡូវខ្ញុំចង់លក់លះ10គីឡូមានអាញាធរណាមកសញ្ញាលក់ឥឡូវបានឥឡូវហ្នឹងមិនអញ្ចឹងចុះព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ហ្នឹងចេះតែសុំឲ្យព្រះអង្គជួយតែព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកផ្ដើមហ្នឹងខ្ញុំកណាទិញដីនេះអស់40ម៉ឺនឥឡូវចង់លក់វិញតែ20ម៉ឺនទេសូមព្រះអង្គជួយបើយក40ម៉ឺនតែទិញមាសកណ្ដាលនោះណាចង់លក់ហ្នឹងមិនពិបាកមកដល់ប្រអប់ទេលោកទាំងឡាយហើយពាក្យថាសាសនាប្រែថាការសង្គ្រោះតាមពិតទៅខ្ញុំក៏ណាខ្ញុំមិនមែនជាបុគ្គលអស្ចារ្យអីទេគ្រាន់តែថាខ្ញុំក៏ណាឃើញថាប្រជាជាតិនេះគួរសង្គ្រោះដោយប្រយោជន៍ណាខ្ញុំកណាក៏សង្គ្រោះលោកទាំងឡាយដោយប្រយោជន៍នឹងទៅឥឡូវភិក្ខុសង្ឃលើកដៃប្រោះទឹកមុនកតបត្តិអាចិតយៈប៉ុន្តែប្រជាពលរដ្ឋដែលកំពុងតែនៃហូរទឹកភ្នែករាល់ថ្ងៃដោយបំណុលខ្លះដោយជំងឺដង្កាត់ខ្លះហើយបានអាទឹកមកដំណក់ដែលប្រោះចេញទៅនេះមានធៀបសបាយរាយធ្វើឲ្យការរស់នៅរបស់គាត់បានដល់នៅសេចក្តីសុខនៃបញ្ហាផ្លូវចិត្តតើយើងគួរមើលរំលងក្នុងប្រយោជន៍នោះទេព្រោះថាអាបាត់អាចិត្តយៈនោះដែលហើយទៅគុំបីទៅប្រោះទឹកមុនគ្រាន់តែបរិស័ទយករូបយៈ
យកមកប្រគេនប៉ះស្ដីមិនប៉ះស្ដីគ្រាន់តែត្រេកអរថានោះជារបស់អញបើកាត់អាបត្តិអាចិត្តយៈដោយខ្លួនឯងនេះសិគីយៈអាចិត្តយៈដោយខ្លួនឯងបាត់ទៅហើយអញ្ចឹងតើប្រយោជន៍អីទៅអង្គុយកតឹងកតឹងដើម្បីទៅល្អមើលឲ្យវិជាពុរដ្ឋជាពុទ្ធបរិស័ទលោកលោកបាទនោះខ្ញុំកណ្ដាលខ្ញុំដឹកធ្វើអារឿងហ្នឹងមិនកើតបានចេះតែជួបទៅហើយបើជួបហើយលោកទាំងឡាយមានសេចក្តីជ្រះថ្លាមាននៅសេចក្តីសុខខ្ញុំក៏ណាខ្ញុំសុខអនុមោទនាបុណ្យនោះដែរលោកទាំងឡាយមានក្តីសុខខ្ញុំក៏ណាក៏មានសេចក្តីសុខលោកទាំងឡាយមានក្តីសុខលោកទាំងឡាយមកតែជូនពរខ្ញុំក៏ណាហើយខ្ញុំក៏ណាខ្ញុំទទួលយកតែសេចក្តីសុខដែលកើតពីពរនោះទេការជេរផ្ទៃផ្ដាសាទាំងឡាយកុំគិតថាវាជារឿងចម្លែកព្រះរាមមានពុភាណាជាអគ្គបុគ្គលណាជាគ្រូនៃមនុស្សទេវតាមានព្រំណានៅមនុស្សជេរព្រះអង្គដែលហើយគាត់សុំឲ្យតែឪក្មេងព្រះអង្គមកយេស៊ូវស្ដាប់ទៅបបាសពុទ្ធនោះសមណៈគោដំតែចិច្ចបោះចោលកូនអញអីឲ្យមិនម៉ាយវាព្រឺអីហូហែចឹងទៅគឺលោកធម៌ទាំងឡាយលើលោកនេះសរសើរជំនន្តាបើលោកទាំងឡាយបានជួបបានផ្ពាល់នៅពីសរសើរហើយលោកទាំងឡាយគប្បីចាំងទុកសង្កត់ទុកថាខ្លួននឹងជួបនៅក្នុងពីនន្ទាជាមិនខានតើមនុស្សប្រមាណជា5000នាក់នៅក្នុងបរិវេណនេះម្នាក់ណាគេផុតពីពីនន្ទាទេសូមលើកដៃដូចតែគ្នានឹងឯងអញ្ចឹងហើយមិនបាច់ទៅរួយបារម្ភចំពោះព្រះអង្គទេតែគេជាយ៉ាងម៉េចគេទៅយ៉ាងម៉េចវាដូចតែគ្នាណាអត់អាត្មាក៏អញ្ចឹងយោមក៏អញ្ចឹងទាំងអស់គ្នាទេអត់អ្នកណាគេចរួយទេអញ្ចឹងហើយលៃយ៉ាងម៉េចរក្សាតែស្ថិរភាពសុខកម្មានុភាពផ្លូវចិត្តរបស់ខ្លួនឯងតែទី1គឺរក្សាសន្តិធម៌ក្នុងនាមជាមនុស្សហើយបាទទី2រក្សាសន្តិភាពសន្តិភាពនេះមិនមែនតែសន្តិភាពពិភពលោកឯណាឯណីទេណាកុំច្រឡំណាត្រឹមតែម្ដាយហើយកូនកុំឈ្លោះគ្នានឹងសន្តិភាពហើយកុំកូនចូលផ្ទះមិនតន់ជាតាមផ្លូវចូលនឹងគ្រួសារមានសន្តិភាពទេអត់មានផងណាហើយមានសេចក្តីសុខអត់ហើយបើព្រឹកចូលព្រឹកជាល្ងាចជាព្រឹកកាចោល្ងាចកាចោសេរីសុខស្រីមានអត់ក្នុងផ្ទះហ្នឹងហើយបើសេរីសុខស្រីមិនមានហើយមិនអាចទៅពឹងខ្សែយ៉ាងខ្សែចង្កេះគ្រូណាមកទេចំណេញតែគេយកលុយអត់អំពើទេគ្រូហើយអាមិនបានតែប្តីខ្ញុំចេះតែជេរអញ្ចឹងចេះតែការអញ្ចឹងគ្រូជួយផងចាយន់ចាកថាពីបីខ្វាច់ទៅមកខ្វាច់80ម៉ឺនលានបើចេះតែទិញយកមកដាក់ផ្ទះដែរនៅតែជាយ៉ាងហ្នឹងចាំជាលើមុនទៀតអញ្ចឹងសំខាន់គឺសន្តិភាពផ្លូវចិត្តសន្តិភាពគ្រួសារនិងគ្រួសាររស់នៅដោយសន្តិធម៌តើឪម៉ែហៅគ្នាថ្ងៃហោកហើយកូនចេះទីយ៉ាងណាហើយតែបើពុកម្ដាយឆ្លើយគ្នាបានចាស់ហើយកូនឆ្លើយបានចាស់សាលារៀនដែលល្អបំផុតគឺគ្រួសារយើងតែសាលារៀនខាងក្រៅសាលារៀនស្អីស្អីដែលប្រកែដែលថាល្អខ្លាំងខ្លាំងនោះមិនទាន់មិនសំទេយើងសាកមើលមើលបើគ្រួសារមានសម្បត្តិធ្នាប់មានសិលធម៌មានសង្គហធម៌កូននឹងវាល្អតាំងពីនៅផ្ទះបាត់ទៅហើយសាលាគ្រាន់តែរុញរុញរុញទៅវាល្អតែបើគ្រួសារសំណរទេយកតែឲ្យសាលាលុបឯកាត់មាសលុបចេញទេតែនឹងគឺរឿងពិតប្រកបអញ្ចឹងយើងកុំនិយាយប្រឡប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍
ហើយយើងកុំបន្ទោសថាក្មេងក្មេងសោះថ្ងៃនេះក៏មិនទាន់ធំផងក៏មកមកវិញយើងថឹកឲ្យវាឃើញអ្ហ្មិចបានក្មេងក្មេងអត់រៀនលេងទទួលស័ព្ទមកពីម៉ែវាលេងឲ្យវាឃើញមកពីយាយវាលេងឲ្យវាឃើញនឹងហាក់ជាការបង្រៀនហើយដល់តែកូនរៀនទូរស័ព្ទលេងទូរស័ព្ទអត់ចេះនិយាយយកមករកលោកនេះជារឿងដែលយើងគប្បីគិតណាស់ហើយកែសម្រួលទាំងអស់គ្នាកែសម្រួលទាំងអស់គ្នាឥឡូវនោះណាក្មេងដូចជាមិនសូវអីម្ចាស់ចាស់វិញអត់ទូរស័ព្ទមួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចូលដង្ហើមអញ្ចឹងណាគាត់នេះខ្លះគាត់ណាមកកុំបីអត់ដឹងទេថ្ងៃមួយហ្នឹងនឹងអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងនិយាយយីណាហើយគាត់ចេះតែលេះណាស់ឡើងលើចុះក្រោមក៏កាន់តែទូរស័ព្ទហ្នឹងទៅឲ្យគេមើលចុះឡើងចុះឡើងអាត្មាសួរថាម៉េចទូរស័ព្ទហ្នឹងវាម៉េចគាត់ថាទេតែគុណដឹងអីទេបានអត់ចេញទេ Facebook ហ្នឹងដឹងវាកើតអីទេអីទេដល់អាត្មាសួរគេទៅក្មេងៗគេថាថ្ងៃហ្នឹងគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគៀងនោះហើយក្មេងៗអត់ទៅចារាចោលទៅនិយាយនិយាយណាស់ណាស់ហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធัวគឺបានលេះប៉ុណ្ណឹងឯងតែបើដើរទៅអាចពីកោទៅសឹកតែរឿងថៃទេអញ្ចឹងរឿងទាំងអស់ហ្នឹងជាកត្តាជាកត្តាជាកត្តាដែលធ្វើឲ្យសង្គមហ្នឹងវាលោកឡំគ្នាយើងរកទីអាងមិនឃើញរកទីប្រកបជាមិនឃើញព្រោះរឿងរៀនហ្នឹងលោកទាំងឡាយគ្មានអីខ្លាំងជាងសភើទេជាស្មាតទៅបើសិនជារៀនក្រៅសិភៅក្រៅតម្រានេះប៉កែគេលុបបំបាត់សិភៅអស់ហើយមិនមែនមួយឆ្នាំមួយឆ្នាំសាស្ត្រាចារ្យគាត់ខំសរសេរសិភៅមកទេធေါ်ក៏ដូចគ្នាដែរឥឡូវសួរយាយតាដែលគាត់កាន់សិភៅហើយយាយតាដែលគាត់កាន់ទូរស័ព្ទមួយណាសុខធေါ်ត្រូវជាងបើគាត់កាន់សិភៅទៅយ៉ាងតែក៏សុខចាប់ដែរបើកាន់ទូរស័ព្ទដែលយល់ដែរថារៀនធေါ်ហ្នឹងគឺសុខយ៉ាងតែមិនចាប់ទេមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្ននេះព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញនិយាយតាខ្លះមួយថ្ងៃគាត់អត់មានរកចំណូលបាន10000រៀលមកទេតែគាត់ទៅចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់ហ្នឹងយើងមិនមែនស្លាប់ទេណាយើងសិតតែរស់បានណាគ្រាន់តែការរស់នៅរបស់យើងហើយរស់ស្រួលទៀតអត់ចាំបាច់ទៅស្ទៀងថាថ្ងៃនេះនរណាជេរនរណាអ្នកណាលែងគ្នានរណាយ៉ាងម៉េចអត់ប្របាក់ខ្វល់ពលទេតែយើងរាល់ថ្ងៃបន្តិចរឿងហ្នឹង
ដែលអាត្មាអញ្ចឹងគេជេរអាត្មាទៅអាត្មាមានដៃយំមិនបាត់ដែរឃើញដល់និយាយក៏កាន់ទូរស័ព្ទបាត់ជប់មួយថ្ងៃមួយថ្ងៃនិកព្រះអង្គណាគេជេរមួយណាខាក់មួយណាចំណេញឥឡូវហ្នឹងអត់ទេប្រើចោះទូរស័ព្ទអីតែប្រើក្នុងការដែលគួរទៅបានហើយព្រោះអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់រួយអត់ប្រឹងប្រែងអ្នកជ្រើសច្រអូសមិនមានខ្នះខ្នែខឹងចានសំដែងគេឃើញបានហេតុធរទាំងនោះមិនជាកលយ៉ាងនាំឲ្យខកខានខាត់ខូចប្រយោជន៍មានជាប្រធានទឹកចាត់ដោយហើយនាំបង់ប្រយោជន៍ឲ្យវិនិច្ឆ័យជាប្រមងយើងកាន់ទូរស័ព្ទ5ម៉ោងអានឹងដេកផងលេងទៀតហើយអត់មានប្រឹងប្រែងធ្វើអីទេតែខ្ទឹមក៏មិនស្រោចដែរនងហើយជាប្រធាននៃសក្តិវិនិច្ឆ័យនោះมันបាច់រោវិនិច្ឆ័យណាឆ្ងាយទេនេះខ្ញុំកណាខ្ញុំមិនស្ដីឲ្យមិនបន្ទោសមិនបង្អាប់ទេតែសូមឲ្យយើងកលេចកលេចគិតថាវាអញ្ចឹងមែនអត់មនុស្សនៅជុំគ្នាមិននិយាយគ្នាទេតែតែនិយាយជាមួយទូរស័ព្ទហើយដៃចេះឆ្កឹះយ៉ាងទៅអត់មានថាអូយាយឯងសុខសុខយ៉ាងម៉េចយ៉ាងម៉ាអីអត់ទេអើជាអូនិយាយឯងមើលនេះមានវិលេងគ្នាទៀតហើយប្រយោជន៍ទេមានសារៈសំបីតែបន្តិចក៏មិនមានដល់ជាតិដែរមិនមែនថាមិនអោយយើងប្រើទេគ្រាន់តែសូមអោយប្រើក្នុងលក្ខណៈណាមួយដែលចាំបាច់ទៅបានហើយកាលណាដែលមិនគួរយកកាលនោះទៅប្រព្រឹត្តឲ្យជាប្រយោជន៍ទៅទៅប្រសើរជាងព្រោះប្រព័ន្ធទាំងអស់ហ្នឹងមានទាំងវិជ្ជមានមានទាំងអវិជ្ជមានមកប្រើជាប្រយោជន៍ទៅគេអ្នកជំនួញគេអ្នកសិក្សារៀនសូត្រអីទៅណាហើយបើប្រើតែជាអត់ប្រយោជន៍គឺប្រើដូចយើងសពថ្ងៃមើលនេះមើលនោះគ្រាន់តែមើលមួយថ្ងៃអត់10ម៉ោងលេងអត់ធ្វើអីសោះគ្រាន់តែមើលក្នុងរឿងដែលមិនចាំបាច់មើលដូចតែគេជេរគ្នាអញ្ចឹងដូចជាមិនមានអីមើលទេឃើញតែមនុស្សហើយធ្វើតែមាត់មហោបមហោបឬតែសម្លេងគេជេរហ្នឹងហ៎និយាយតែមើលធ្វើអីអសប្បាយត្រង់ណាទៅរឿងទាំងអស់នោះអញ្ចឹងរឿងទាំងអស់នោះវាសបញ្ជាក់អំពីចំណងចំណោទចិត្តរបស់យើងចិត្តយើងជាប្រធាននៃសេរីសួស្តីបើចិត្តយើងគិតតែរឿងដែលសេរីសួស្តីយើងនឹងបានចម្រើនតែបើរឿងបើចិត្តយើងគិតតែរឿងអពមង្គលយើងក៏ជួបរឿងអពមង្គលច្រើនដូចគ្នាខ្ញុំមកកណាខ្ញុំមិនដែរគិតរឿងអីទេក្រៅពីរឿងតើធ្វើយ៉ាងម៉េចញ៉ាំប្រយោជន៍ជាតិឲ្យបានចម្រើនញ៉ាំប្រយោជន៍សាសនាឲ្យបានចម្រើនតែខ្ញុំកណាខ្ញុំជួបតែរឿងដែរជួយដល់ជាតិនិងសាសនាតាមចំណែកដែលខ្ញុំកណាខ្ញុំធ្វើបានមិនបាច់តែធ្វើជាអ្នកនយោបាយមិនបាច់តែធ្វើជាអ្នកណាអ្នកណីអីទេមិនបាច់តែធ្វើមេភូមិមេឃុំមេខេត្តឯណាទេគ្រាន់តែប្រាប់ពីរឿងដែលគួរប្រាប់និយាយពីរឿងដែលគួរនិយាយធ្វើនៅរឿងដែលគួរធ្វើតែប្រយោជន៍ខ្ញុំនឹងកើតដល់ប្រយោជន៍ជាសាធារណៈប្រយោជន៍តែបើយើងប្រើតែខួរក្បាលគិតថាថ្ងៃនេះគេជេរថ្ងៃនោះគេបតិចថ្ងៃនោះគេប្រាប់សារយើងអត់ធ្វើអីបានទេជីវិតជួបតែរឿងសោកប្រមុកហ្នឹងឯងទៅណាមិនរួចទេដើរមិនឆ្ងាយហោះមិនបានវែងទេ
ចឹងសូមឲ្យលោកទាំងឡាយគិតគូរកន្លែងនេះមិនមែនទេមានប៉ុណ្ណឹងជាចុងក្រោយខ្ញុំក៏ណាខ្ញុំសូមឲ្យលោកទាំងឡាយរស់នៅដោយស្រឡាញ់ខ្លួនឯងមានសន្តិភាពខ្លួនឯងមានសន្តិធម៌ខ្លួនឯងជាមួយនឹងគ្រួសារខ្លួនឯងជាមួយនឹងអ្នកជិតខាងខ្លួនឯងរហូតដល់ប្រទេសជាតិខ្លួនឯងខំប្រឹងប្រែងដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនឆ្វេះប្រហែសលោកទាំងឡាយនឹងបានសម្រេចប្រយោជន៍ណាដែលលោកទាំងឡាយគិតថាជាប្រយោជន៍ដល់លោកអ្នកសូមឯទេវតាទាំងឡាយសម្គាល់នូវអត្តមប្រយោជន៍ដែលលោកទាំងឡាយគិតដោយសមត្ថភាពនេះញ៉ាំជាកម្លាំងមួយផ្នែកទាំងពិភពរក្សាការពារលោកទាំងឡាយដល់អបាយដល់ពិសេសនឹងញ៉ាំសេចក្តីសុខគ្រប់យ៉ាងឲ្យលោកទាំងឡាយបានសម្រេចក្នុងសម្បត្តិជាមនុស្សទេវតានិងអនាគតមានព្រះនិព្វានជាត្រីវិស័យដំណើរឆ្ពោះទៅអន្តរងទៅក្នុងសង្សារវដ្តសូមឲ្យជាបុគ្គលបាននៅសេចក្តីសុខប្រសាទនិងប្រសាទការជឿទុកចិត្តហើយយ៉ាងធម្មទេសនាទេសសាមីវិធម្មវិសេសទេសនាដែលសម្ដែងនៅខ្ញុំមកកណ្ដាលស្មារតីមានប្រមាណប៉ុណ្ណេះក៏សន្មតតែចាប់តែប៉ុណ្ណេះឯង